លោក Donald Trump បានចាក់ចេញពីសេតវិមាននឹងរដ្ឋធានី Washington កាលពីព្រឹកថ្ងៃពុធខណៈដែលអ្នកស្នងតំណែងរបស់លោកគឺលោក Joe Biden កំពុងត្រៀមខ្លួនសម្រាប់ពិធីស្បត់ចូលកាន់តំណែងរបស់លោកនៅថ្ងៃត្រង់លោក Donald Trump អតីតប្រធានាធិបតីសហរដ្ឋអាមេរិកថ្លែងថា You are amazing អ្នកទាំងអស់គ្នាគឺជាមនុស្សអស្ចារ្យនេះគឺជាប្រទេសដ៏អស្ចារ្យមួយខ្ញុំមានកិត្តិយសណាស់ដែលបានធ្វើជាប្រធានាធិបតីរបស់អ្នកលោក Trump វ័យ74ឆ្នាំមិនធ្វើតាមទំនៀមទម្លាប់ហើយបានក្លាយជាប្រធានាធិបតីដំបូងបង្អស់តាំងពីឆ្នាំ1869ដែលមិនចូលរួមពិធីស្បត់ចូលកាន់តំណែងរបស់អ្នកស្នងតំណែងរបស់លោកបន្ទាប់ពីជិះឧត្តមភិកចៈពិសេសតវិមានទៅមូលដ្ឋានទ័ព Andrews នៅរដ្ឋ Maryland លោក Trump បានឡើងលើឆាកក្រោមបទភ្លេងគោរពតំណែងប្រធានាធិបតីសំឡេងកាំភ្លើង21នាទីបានបន្លឺឡើងពេលលោកឡើងទៅដល់លើឆាកលោក Trump មិនទាន់បានទទួលចុះចាញ់លោកប្រធានាធិបតី Biden ក្នុងការបោះឆ្នោតដល់ឡើយទេដែលចោទប្រកាន់គ្មានភស្តុតាងថាមានការលួចបន្លំសិលឹកឆ្នោតលោក Trump នឹងប្រឈមមុខនឹងការកាត់ក្តីដកតំណែងប្រធានាធិបតីនៅព្រឹទ្ធសភាសហរដ្ឋអាមេរិកចំពោះពាក្យសម្ដីនិងសកម្មភាពរបស់លោកនៅមុនការវាយប្រហារថ្ងៃទី6ខែមករាលើវិមានសភាដោយក្រុមអ្នកគាំទ្ររបស់លោកលោក Trump បានថ្កោលទោសអំពើហិង្សាហើយបានការពារសន្ទរកថារបស់លោកនៅថ្ងៃនោះលោក Trump ថ្លែងថា All Americans were horrified by the assault on our capital ពលរដ្ឋអាមេរិកទាំងអស់ភ័យរន្ធត់ចំពោះការវាយប្រហារលើវិមានសភារបស់យើងអំពើហិង្សានយោបាយគឺជាការវាយប្រហារទៅលើអ្វីគ្រប់យ៉ាងដែលយើងឲ្យតម្លៃក្នុងនាមជាជនជាតិអាមេរិកមិនអាចអត់ឱនបានទេលោក Trump ក៏ប្រាប់អ្នកគាំទ្ររបស់លោកផងដែរថាជីវិតនយោបាយរបស់លោកមិនទាន់ចប់ទេយើងនឹងត្រឡប់មកវិញក្នុងទម្រង់ណាមួយលោក Trump និងអតីតលោកជំទាវទី1 Melania Trump បានធ្វើដំណើរទៅគេហដ្ឋាននៅក្លឹបផ្ទាល់ខ្លួន Mar-a-Lago ក្នុងរដ្ឋ Florida លោក Trump ថ្លែងលាថា So have a good life we will see you soon សូមលោកអ្នកមានសេចក្តីសុខយើងនឹងជួបអ្នកឆាប់ៗនេះសូមអរគុណច្រើនពីរដ្ឋធានី Washington ខ្ញុំចាប់ចត្រា VOA